បាទអរុណសួស្តីបាទថ្ងៃនេះគឺមានការងារមួយគឺដោះម៉ាស៊ីនបោកខោអាវលាងសម្អាតជូនអតិថិជនបាទហើយនេះគឺសភាពម៉ាស៊ីនបាទម៉ាស៊ីននេះខូចម្ចាស់កតុចោលពេលគាត់ហៅមេជាងខ្ញុំទៅជួសជុលពេលជួសជុលរត់គេឲ្យលាងសម្អាតតែម្ដងហើយនេះសភាពម៉ាស៊ីនបាទឃើញថាធូលីដីគឺច្រើនបាទនេះគឺសភាពម៉ាស៊ីនមជុំ ជុំហើយម៉ាស៊ីននេះ brand របស់វាគឺ brand Panasonic បាទនេះហើយឃើញថានេះពុកម៉ែបងប្អូនមើលចាស់នេះនេះខ្ញុំថាជាងចេះតែញ៉ៃផោឲ្យអតិថិជនយកមកលាងហើយខ្ញុំនឹងថតវីដេអូពេលយើងលាងហើយតើស្អាតបានកម្រិតណាបាទហើយខ្ញុំចាប់ផ្ដើមលាងសម្អាតសិនបាទ។